គោចាប់ដើមយុទ្ធនាការបង្ក្រាបរថយន្តអត់ពន្ធឡើងវិញក្រោយអសនាវត្តឲ្យចូលបងពន្ធផុតត្រឹមអំណាចខែកក្កដា 5 ថ្ងៃខុតរថយន្តអត់ពន្ធបាន 27 គ្រឿង ស្លាកត្រែនវីយូជឿជាក់លើទេពកោសលបុតធីតារបស់អស់លោកអ្នកបន្ទាប់ពីផុតអសនវត្តឲ្យជួបបងពុនទាំងរថយន្តចង្កូតស្ដាំនិងឆ្វេងដោយមិនមានការផាកពីនៃត្រឹមដំណាច់ខែកក្កដាឆ្នាំ2022រួចមកអគ្គនាយកដ្ឋានគយនិងរដ្ឋកោកម្ពុជាបានចាប់ផ្ដើមយុទ្ធនាការបង្ក្រាបរថយន្តអត់ពន្ធច្រកក្រមស្លាកលេខផ្សេងៗឡើងវិញអគ្គនាយកដ្ឋានគយនិងរដ្ឋកោកម្ពុជាបានឲ្យដឹងនៅថ្ងៃទី12ខែសីហាឆ្នាំ2022នេះថាក្នុងរ
The Grammy School, I like it very much. This school has a good foundation with phonics, with the very beginning of to learn for reading. ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះនៅសាលារៀន TNM View សាលារៀន TNM View មានទីធ្លាធំទូលាយមានកន្លែងក្មេងលេងត្រាស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀន TNM View មានបញ្ចុះតម្លៃ 10% ទៅដល់ 30% វគ្គសិក្សាថ្មីគឺចាប់ផ្ដើមចូលរៀននៅថ្ងៃទី21ខែ4ឆ្នាំ2022មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះចូលរៀននៅសាលារៀន TNM View គឺមានទីតាំងស្ថិតនៅខាងជើងវត្តទួលមានចម្ងាយ20ម៉ែត្រឬក៏អាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ070 438 439ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ078 438 439សូមអរគុណ